ដើម្បីងាយស្រួលនឹងទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមបងប្អូនចុចយកពាក្យ Subscribe ហើយចុចយកសញ្ញារូបកណ្ដឹងសូមអរគុណខ្ញុំកណាអាត្មាភិបសូមនមស្ការចំពោះព្រះកណាគុណចាស់គ្រប់ព្រះអង្គទីគ្រប់សក្ការៈនិងសូមចម្រើនពរដល់ញាតិញោមជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីពរដែលមានសម្រាប់រាត្រីនេះខ្ញុំព្រះកណាអាត្មាភិបសូមពិភាក្សាប្រគិនអំពីព្រឹត្តិការណ៍នៃការប្រេះឆាយន្តរំទាវដាក្រោយសម្ដេចរំលាយគណៈបកសង្គ្រោះជាតិក្នុងប្រធានបទនៃការវិភាគនិងបកស្រាយប្រគិនជូនដល់ព្រះកណាប់គុណម្ចាស់ញាតិញោមសាធុសប្បុរសទាំងអស់ក្នុងនិងក្រៅប្រទេសឲ្យបានជ្រាបអំពីការរំលាយគណៈបកប្រឆាំងនៅក្នុងព្រះរាជាណាចក្រកម្ពុជាដោយសម្ដេចអគ្គមហាសេនាបតីដេជោហ៊ុនសែនច្រើនពោសូមទាញយកប្រវត្តិសាស្ត្រដើម្បីឲ្យញាតិញោមជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសបានជ្រាបថាសម្ដេចរលថ្ងៃនេះគឺសម្ដេចនាយករដ្ឋមន្ត្រីគាត់មានឈ្មោះថ្មីជាសម្ដេចរំលាយគឺគាត់មានផែនការយុទ្ធសាស្ត្ររំលាយអ្នកដទៃបានជាច្រើនណាស់មកហើយរឿងសម្ដេចរំលាយគណៈបកសង្គ្រោះជាតិនេះមិនមែនជារឿងថ្មីហើយក៏មិនមែនជាការរំលាយគណៈបកលើកទី1ដែរចន្ទ្រានពូស្មើសូមទាញថាសម្ដេចមានបទពិសោធន៍គ្រប់គ្រាន់ក្នុងការបាញ់ប្រហារក្នុងការធ្វើឃាតដូចជាយើងស្ដាប់វីដេអូលោកហួសុកជាឧត្តមសេនីយ៍មានបេះដូងជាតិនិយមខ្ពស់បំផុតក្នុងជួរគណៈបកហ៊ុនសំពេចនិងឧត្តមសេនីយ៍ក្រូចយឺមក៏ជាអ្នកស្នេហាជាតិយ៉ាងពេញទំហឹងផងដែរហើយគាត់បានធ្វើការបកស្រាយនៅក្នុងវីដេអូមួយដែលជាវីដេអូចេញផ្សាយដោយកាសែតបរទេសគឺលោកក្រូចយឺមនិងលោកហួសុកនេះគឺជាអ្នកបដិញ្ញាការពារយុទ្ធធម៌សង្គមនិងការពារផលប្រយោជន៍ខ្មែរយ៉ាងស្វិតស្វាញទើបសម្ដេចប្រមានទុកពេលឲ្យ5ថ្ងៃដើម្បីសម្លាប់លោកហួសុកហើយគាត់និយាយម្ដងហើយម្ដងទៀតរឿងរំលាយគណៈបកហើយនឹងសម្លាប់អ្នកស្នេហាជាតិចូលហើយគាត់បានធ្វើដូចអ្វីដែលគាត់បាននិយាយម្ដងហើយម្ដងទៀតនៅក្នុងវីដេអូឯកសារដែលកាសែតអន្តរជាតិបានធ្វើការចាក់ផ្សាយយូរមិនឆាប់5 6កក្កដា97សម្ដេចបានធ្វើការសម្លាប់អ្នកស្នេហាជាតិដោយអ្វីដែលកើតបានប៉ុនប៉ងដូច្នេះរឿងសម្ដេចដែលមានបទពិសោធន៍ខាងសម្លាប់និងរំលាយមិនមែនជារឿងថ្មីទេសម្រាប់ថ្ងៃទី16វិច្ឆិកាឆ្នាំ2017នេះព្រោះ5 6កក្កដា97គឺកន្ទុយ7ដូចនេះសម្ដេចបានធ្វើដូចអ្វីដែលកើតធ្វើសម្រាប់ថ្ងៃនេះប៉ុន្តែរូបភាពខុសគ្នាបន្តិចដើម្បីរក្សាមុខមិត្តរដ្ឋាភិបាលរបស់គាត់ដើម្បីឲ្យបានទទួលនៅការគ្រប់គ្រងខ្លះពីមហាមិត្តផ្ដាច់ការគឺមហាមិត្តចរយូនចិនរុស្ស៊ីចិនរ៉ានពូនេះគាត់ធ្វើរក្សាមុខមិត្តទុកដើម្បីបានទទួលការគ្រប់គ្រងបន្តអំណាចរបស់គាត់មួយអាណត្តិក្រោយតទៅទៀតប៉ុន្តែអាត្មាសូមចម្រើនពរថាបទពិសោធន៍នៃការរំលាយរបស់សម្ដេចក៏នឹងរលាយសម្បុកទាវដាដោយការរំលាយអ្នកដទៃដែរចម្រើនពរហើយបទពិសោធន៍បើយើងស្ដាប់ប្រសាសន៍លោកបណ្ឌិតកែមលីបាននិយាយកាលពីឆ្នាំ2014ខែមករានៅបង្កក់នៅពីនោះលោកបណ្ឌិតកែមលីគាត់បានមានប្រសាសន៍ថាអ្នកដែលធ្លាប់បួសមានបទពិសោធន៍សោតធัวធម្មកថាមានបទពិសោធន៍ខាងទីស្នារីអេមន្ត្រីរាជការដែលមានបទពិសោធន៍ខាងធ្វើអំពើអាក្រក់គឺធ្វើអំពើអាក្រក់ហើយយោធាដែលធ្លាប់មានបទពិសោធន៍ខាងបាញ់កាប់សម្លាប់ក៏ប្រកែខាងបាញ់កាប់សម្លាប់ដូច្នេះយោងទៅលើប្រសាសន៍របស់លោកឧត្តមបណ្ឌិតកែមលីដែលគាត់បានព្យាករទុកថាសម្ដេចអគ្គមហាសេនាបតីដេជោហ៊ុនសែននេះអតីតភាពជាមេយោធាហើយមានបទពិសោធន៍ខាងបាញ់និងរំលាយសម្លាប់ហើយអ្វីដែលសម្ដេចអគ្គមហាសេនាបតីបានធ្វើនៅថ្ងៃនេះគឺដោយអ្វីដែលលោកឧត្តមបណ្ឌិតកែមលីគាត់បាននិយាយកាលពីឆ្នាំ2014ខែមករានៅបង្កក់ចិនរិនពូនៅពីនោះគឺយើងធ្វើពិធីបន់អតិថិកុសលជូនដល់វីរៈកម្មករដែលបានធ្វើពលីជីវិតស្លាប់នៅផ្លូវវែងស្រេងនិងស្ពានក្បាលខ្នងលោកបណ្ឌិតកែមលីក៏បានមានប្រសាសន៍នៅពីនោះអាត្មាសូមយោមនយាយអធិបាយជូនញាតិញោមដូច្នេះហើយបានអាត្មាអង្កេតមើលឃើញជាក់ស្ដែងថា
អ្នកដឹកនាំយើងបច្ចុប្បន្ននេះគឺមានបទពិសោធន៍ខាងកាន់កំភ្លើងដូច្នេះរឿងគឺលើកំភ្លើងបាញ់យើងមិនមានអីចម្លែកទេពីព្រោះគឺមានបទពិសោធន៍គ្រប់គ្រាន់ក្នុងការប្រើកំភ្លើងបាញ់ជនរួមជាតិរបស់គឺទៅហើយចំណានបងអត់មានអីគូអយមិនទិលសង្ស័យថាអ្នកដឹកនាំបច្ចុប្បន្ននេះនៅមានមេត្តានិងករុណាគុណធម៌សង្គ្រោះដល់ជនរួមជាតិរបស់ខ្លួនទេហើយការដែលគិតបានធ្វើការអញ្ជើញទៅចូលរួមពិធីសំណេះសំណាលជាមួយកម្មករយើងបានស្ដាប់ឮសិលេងបែកធ្លាយរបស់គិតហើយគាត់ថាគិតច្បាមយកទឹកចិត្តកម្មករតាមរយៈការអុយលុយបន្តិចបន្តួចអង្គុយហូបលេសជាមួយគ្នាធ្វើជាមានភាពស្និទ្ធស្នាលបន្តិចបន្តួចដើម្បីបំភ្លេចចូលនៅថ្ងៃ2ថ្ងៃ3មករាឆ្នាំ2014ដែលមន្ត្រីរបស់គិតបានបាញ់ប្រហារវីរកម្មករកម្មការិនីស្លាប់រង្គាលនៅផ្លូវវែងស្រេងនិងស្ពានក្បាលខ្នងដោយអ្នកដឹកនាំដែលមានបទពិសោធន៍ខាងបាញ់កាប់សម្លាប់នេះគេជឿជាក់ថាពលរដ្ឋខ្មែរមានការឈឺចាប់មិនយូរហើយឆាប់ភ្លេចការឈឺចាប់សំណួរនេះសួរទុកឲ្យញាតិញោមយកទៅធ្វើការត្រិះរិះពិចារណាហេតុអ្វីបានជន់រួមជាតិខ្មែរឆាប់បំភ្លេចចូលនៅការឈឺចាប់ហើយអាត្មាទាញយកការឈឺចាប់ដែលកើតមានតាំងពីការឈឺចាប់ផ្ទាល់ខ្លួនរវាងបែកបាក់ក្រុមគ្រួសារប្តីប្រពន្ធរវាងចំណងមិត្តភាពប្រុសស្រីក៏មានការឈឺចាប់ក៏ឆាប់ភ្លេចផងដែរហើយការឈឺចាប់ជាលក្ខណៈប្រវត្តិសាស្ត្រក៏បងប្អូនខ្មែរយើងឆាប់បំភ្លេចចូលដែររឿងសំណួរនេះសូមញាតិញោមជន់រួមជាតិមេត្តាយោទៅធ្វើការពិចារណាទាំងអស់គ្នាហើយផ្ដាល់ចម្លើយរៀងរៀងខ្លួនហេតុអ្វីបានខ្មែរបំភ្លេចការឈឺចាប់យ៉ាងឆាប់រហ័សការឈឺចាប់យូនឆ្លៀនពៀនការឈឺចាប់យូនយកក្បាលខ្មែរទៅដាំធ្វើតែអង្គការឈឺចាប់យូនបំផ្លាញព្រៃឈើខ្មែរការឈឺចាប់យូនជីករ៉ែការឈឺចាប់របស់ចិនយកដីខ្មែរធ្វើជាទីតាំងភូមិសាស្ត្រនយោបាយនឹងទទួលបានចំណេញសម្រាប់ជនជាតិរបស់គេបច្ចុប្បន្នចិនយកខេត្តកោះកុងនិងខេត្តកំពង់សោមធ្វើជាទីតាំងបង្កើនសេដ្ឋកិច្ចបង្កើតកំពង់ផែដឹកជញ្ជូនធនធានខ្មែរចូលស្រុកចិនខ្មែរយើងកំពុងឈឺចាប់ប៉ុន្តែហេតុអ្វីបានខ្មែរឆាប់ភ្លេចការឈឺចាប់សូមញាតិញោមមេត្តាយករឿងទាំងអស់នេះយកទៅពិចារណាសូមមេត្តាគុំគ្រាន់តែមានការឈឺចាប់ជាលក្ខណៈមโนសញ្ចេតនានិងអារម្មណ៍ទាញសារជាថ្មីសូមឲ្យញាតិញោមប្រុសស្រីមេត្តាពិចារណាថាជន់រួមជាតិដែលគេបំផ្លាញធនធានខ្មែរយើងបំផ្លាញសេចក្តីសុខភាពសុខដុមរមនារបស់ខ្មែរយើងគេប្រើល្បិចទុច្ចរិតនិងគេប្រើបញ្ញាចំណេះដឹងរបស់គេរីអែជន់រួមជាតិរបស់អាត្មាឃើញគេធ្វើបាបឃើញគេបំបែកសម្បុកនៃសេចក្តីសុខរបស់ជន់រួមជាតិរបស់ខ្លួនបានត្រឹមប្រើមโนសញ្ចេតនាឈឺក្បាលកវីក្បាលជញ្ជក់មាត់ខឹងនឹងគេធ្វើបាបជន់រួមជាតិតែយើងនៅតែឆាប់បំភ្លេចការឈឺចាប់បើដរាបណាយើងមិនរក្សាការឈឺចាប់និងពង្វែលការឈឺចាប់ឲ្យទៅជាគោលបំណងនៃការតស៊ូរបស់យើងទេការឈឺចាប់ថ្ងៃនេះមិនមែនឈឺតែភិក្ខុបុត្របុណ្ឌិញមួយអង្គទេនិងឈឺសម្រាប់ញាតិរបស់ភិក្ខុបុត្របុណ្ឌិញទូទាំងប្រទេសខ្មែរតែម្ដងថ្ងៃនេះគេអាចជាគេអាចដាក់បណ្ដាសាអាត្មាបានប៉ុន្តែថ្ងៃក្រោយកុំភ្លេចថាការជាការដាក់បណ្ដាសានឹងធ្លាក់ទៅលើញាតិរបស់ពួកគេនោះឯងចិនរិនពូអាត្មាទទួលយកបានអវិសពបែបយ៉ាងចំពោះការឈឺចាប់ថ្ងៃនេះតែមិនចង់ឲ្យមានការឈឺចាប់ថ្ងៃនេះคล้ายទៅជាការឈឺចាប់ថ្ងៃស្អែកសម្រាប់ញាតិជនរួមប្រទេសរួមសាសនារបស់អាត្មាទេចិនរិនពូនេះជាការផ្ដាល់ត្រេះគំនិតត្រេះរិះពិចារណាឲ្យញាតិញោមប្រុសស្រីយកទៅធ្វើកែឆ្នៃទៅជាគោលបំណងសម្រាប់ការតស៊ូការពារពលរដ្ឋភាពទឹកដីនិងការពារសេចក្តីថ្លៃថ្នូររបស់ជាតិយើងចម្រើនពរផ្ដាល់ជាគំនិតជាទស្សនៈប៉ុណ្ណេះបទពិសោធន៍ដែលសម្ដេចរំលាយទី1គឺគាត់រំលាយគណៈបកលូតាសឿនសានគណៈបកសេរីនិយមពុទ្ធសាសនារលាយដល់សូន្យគាត់មានបទពិសោធន៍ច្បាស់មួយគាត់រំលាយទី2គឺគាត់រំលាយគណៈបកជាតិខ្មែររបស់លោកសំរៀងស៊ីយកមនុស្សទីក្នុងទៅរំលាយក៏ធ្វើបានដល់សូន្យរំលាយទី3គឺគាត់រំលាយគណៈបករាជានិយមហ៊ុនសែនពេជ្រដែលអាត្មានឹងធ្វើការចាក់ផ្សាយប្រធានបទចុងក្រោយចរវត្តនិងចរវៀងចរវត្តគឺអ្នកដឹកនាំបច្ចុប្បន្នចរវៀងគឺក្រុមព្រះដូច្នេះប្រធានបទចរវត្តនិងចរវៀងអាត្មានឹងធ្វើការចាក់ផ្សាយនៅពេលក្រោយថ្ងៃនេះនិយាយប្រធានបទតែមួយគឺសម្ដេចរំលាយធ្វើឲ្យសម្បុកទេវតារង្គើប្រេះឆាបទីក្នុងមកដល់ពេលនេះអញ្ចឹងសូមញាតិញោមមេត្តាធ្វើការថ្លឹងថ្លែងពិចារណាថាបទពិសោធន៍នៃការរំលាយ
របស់សម្ដេចរំលាយនេះមិនមែនទើបតែរំលាយគណៈបកមួយទេគឺគាត់ធ្វើបានជោគជ័យបានប្រមាណជា3គណៈបករួចស្ថាពរគណៈបកទី1គណៈបកលូតាសឿនសានសេរីនិយមពុទ្ធសាសនាគណៈទី2គណៈបកទី2គណៈបកជាតិខ្មែរគណៈបកទី3គឺគណៈបកហ៊ុនស៊ិនពេជ្រនឹងគាត់បានរំលាយបបោរលាយដល់បាតរលាយដល់សូន្យប៉ុន្តែអបសលចោក្នុងវៀងថ្ងៃនេះរួមគំនិតជាមួយចោក្នុងវត្តទទួលយកអាសនៈ55អាសនៈដែលប្រជាពលរដ្ឋបោះឆ្នោតផ្ដល់សេចក្តីទុកចិត្តឲ្យគណៈបកសង្គ្រោះជាតិចោវត្តនិងចោវៀងរួមដៃរលាយជាតិខ្មែរចោលសូមមេត្តាចងចាំទុកនៅក្នុងប្រវត្តិសាស្ត្រចោវត្តនិងចោវៀងជាចោដែលនៅក្នុងទីជាចោដែលគ្រប់គ្រងទីសម្បែងដូច្នេះបើចោវត្តនិងចោវៀងចាញ់លួចហើយកុំសង្ឃឹមសល់មិនក្នុងទីចរិនពូលួចគ្មានសល់ទេចោវត្តនិងចោវៀងបើញាតញោមប្រុសស្រីរបស់អាត្មាមិនមានស្មារតីភ្នាក់រលឹកចាប់ដើមតស៊ូកុំចាត់ចោវត្តនិងចោវៀងទេអ្វីដែលមាននៅក្នុងវៀងអ្វីដែលមាននៅក្នុងវត្តជារបស់ចោមិនមែនជារបស់យើងទេសូមញាតញោមមេត្តាចងចាំយកទៅពិចារណាចំពោះការផ្ដល់គំនិតរបស់អាត្មាហើយអាត្មាសូមបញ្ជាក់មកនឹងទស្សនវិជ្ជាបច្ចុប្បន្នចោវត្តបានបញ្ជាក់យ៉ាងច្បាស់ថាគេពញ្ញាពេលរហូតដល់ម៉ោង9យប់ថ្ងៃទី26ជាអសានវត្តគឺពន្រីកពេលវេលា2ថ្ងៃបន្ថែមទៀតពីដើមឡើយគេថាថ្ងៃសូមញាតិញោមមិតាស្ដាប់ភាកបន្តអំបញ្ញមិញអាត្មាផ្សាយពីភាកមួយម៉ោទៅដល់ថ្ងៃទី24អញ្ចឹងសូមបន្តភាកតទៅទៀតដោយសារបញ្ហា Facebook ខ្ញុំកណ្ណាអាត្មាភាកសូមធ្វើការសុំការអធិស្ឋានចម្បានពូពីប្រកណាប់គុណចាស់និងញាតិញោមទាំងអស់ដែលស្ដាប់ដាច់ប៉ុន្តែនេះជាការគ្រប់គ្រងប្រព័ន្ធរបស់ក្រុមហ៊ុន Facebook មិនមែនជាការចង់បានផ្សាយដាច់របស់អាត្មាទេហើយគណៈបកកណ្ដាលអំណាចដែលមានសម្ដេចរំលាយធ្វើឲ្យមានការបែកធ្លាយសារអង្គវករបស់គាត់មានន័យថាក្រោយពីសម្ដេចរំលាយសម្បុកទាវដារង្គើនេះគឺអាត្មាបានទទួលសារជាច្រើនពីផ្ទៃក្នុងគណៈបកប្រជាជនកម្ពុជាដែលលួចបាញ់សម្ងាត់មកអោយអាត្មាជាផែនការដែលគេបន្តគ្រប់គ្រងស្ថានភាពនយោបាយដើម្បីធានាឲ្យច្បាស់ថាគេអាចគ្រប់គ្រងស្ថានភាពបានដើម្បីលើកទឹកចិត្តនិងលួងលោមដល់មិត្តចិនមិត្តយួននិងមិត្តរុស្ស៊ីឲ្យជួយបន្តការគ្រប់គ្រងរដ្ឋាភិបាលមិនស្របច្បាប់បច្ចុប្បន្ននេះហើយរូបភាពដែលគេបានធ្វើគឺយើងឃើញការគម្រាមហែងអោយពីដើមឡើយសមាជិកក្រុមប្រឹក្សាគុំសង្កាត់របស់គណៈបកសង្គ្រោះជាតិដែលជាប់ឆ្នោតអោយចោះចូលជាមួយនឹងគណៈបករំលាយដែលគណៈបកមួយនោះគឺគណៈបកសម្បុតិវតាចំណានពោមានជំរំទីទេទៅជាសម្បុហ៎គណៈបកសម្បុតិវតានឹងដែលរំលាយគេប្រើប្រាស់តាមរយៈសារបែកធ្លាយនៃការប្រជុំផ្ទៃក្នុងរវាងសម្ដេចសាយឈុំរវាងសម្ដេចសរខេងរវាងសម្ដេចហ៊ុនសែននិងថ្នាក់ដឹកនាំដែលជាសមមិត្តមានបទពិសោធន៍ខាងកាន់កំភ្លើងសម័យពលពតតមកដល់បច្ចុប្បន្ននេះបានប្រជុំសម្ងាត់ផ្ទៃក្នុងហើយធ្វើឲ្យសារបែកធ្លាយសារបែកធ្លាយពីផ្ទៃក្នុងនេះយើងអាចធ្វើការសន្និដ្ឋានបាន2ចំណុចចំណុចទី1ជាបំណងចង់ឲ្យឃើញពីរបៀបរបស់គេចំណុចទី2គេចង់ធ្វើឲ្យអ្នកដែលទទួលបានសារនោះមានការរំជើបរំជួលនិងមានអារម្មណ៍សប្បាយថាគណៈបកគីនឹងបែកបាក់ទីក្នុងហើយហើយយើងយកសាររបស់គណៈបកគីដែលបែកធ្លាយនឹងដើរផ្សព្វផ្សាយដើម្បីគេចាប់ចំណុចទី1ចាប់អ្នកដែលហ៊ានធ្វើការផ្សព្វផ្សាយបញ្ហារបស់គីនឹងញាត់គុកចោលបញ្ហាទី2គេនឹងឈានដល់ដំណាក់កាលទី3ប្រសិនបើគេបិទអង្គការសង្គមស៊ីវិលបានហើយគេបិទប្រព័ន្ធផ្សព្វផ្សាយឯករាជ្យបានហើយប្រជាពលរដ្ឋខ្មែរនៅតែមានលទ្ធភាពទទួលបានពឿដែលមានតទៀតដូច្នេះគេធ្វើឲ្យបែកធ្លាយនៅសាររបស់គេជាចំណុចដើម្បីនឹងដាក់សន្ទូចស្ទូចយកអ្នកដែលមានលទ្ធភាពទទួលបានពឿដែលមានហើយផ្សព្វផ្សាយឲ្យរីកទូលំទូលាយទៅដល់ពលរដ្ឋខ្មែរគ្រប់មជ្ឈដ្ឋានហើយគេចាប់ពួកអ្នកទាំងនោះញៀតគុកចោលក្រោយពីគេចាប់ពួកអ្នកទាំងនោះញៀតគុកចោលហើយគេធ្វើជំហានរបស់គេទី3នឹងគឺគេចាប់ដើមបិទការផ្សព្វផ្សាយតាមប្រព័ន្ធបណ្ដាញសង្គម Facebook នេះឯងដូច្នេះសូមញាតិញោមដែលមានចំណេះដឹងបទពិសោធន៍ខាងបង្កើត blog ខាងលេងបណ្ដាញសង្គម Twitter ខាងលេងបណ្ដាញសង្គមផ្សេងៗទៀត WhatsApp សូមមេត្តាត្រៀមប្រើប្រាស់ download WhatsApp ទុកនៅក្នុងដៃបង្កើត group download
វាយដោនឡូតវាយបឿដាក់នៅក្នុងទូរស័ព្ទដើម្បីនឹងបង្កើតការផ្សព្វផ្សាយបន្តដើម្បីយើងការពារពីផែនការទុច្ចរិតការពារផែនការទុច្ចរិតដែលគេនឹងរៀបធ្វើការហាមឃាត់និងរឹតត្បិតមិនអោយយើងប្រើប្រាស់បណ្ដាញសង្គមនៅពេលខាងមុខចេតនានៃការទម្លាយសាររបស់សម្ដេចរំលាយនេះគឺជាចេតនាទុច្ចរិតទេសូមអោយញាតិញោមមេត្តាកុំប្រើអារម្មណ៍រំជើបរំជួលសប្បាយហើយយល់ឃើញថាជំរំទេវតានិងសម្បុកទេវតាកំពុងតែមានរងើកភ្លើងហើយប្រេះឆាប្រកបណាស់សម្បុកទេវតានេះនឹងប្រេះឆាក្រោយពីអង្គការសហប្រជាជាតិនិងក្រោយពីប្រទេសមហាអំណាចដាក់ទណ្ឌកម្មឈប់នាំផលិតផលសម្លៀកបំពាក់ស្បែកជើងបាត់រោងចក្រចោលពួកអ្នកដែលរស់នៅក្នុងសម្បុកទេវតាទទួលរងើកភ្លើងនៅពីនោះហើយពីនោះឯងរងើកភ្លើងនៅក្នុងសម្បុកទេវតានិងដុតសម្បុកទេវតាតែម្ដងប៉ុន្តែការដែលទទួលបានរងើកភ្លើងនៅក្នុងសម្បុកទេវតាហើយដុតសម្បុកខ្លួនឯងទៅវិញនោះគឺត្រូវការពេលវេលាចាប់ពី6ខែទៅ1ឆ្នាំប្រសិនបើមានប្រតិកម្មដូចដែលយើងបានឃើញពីឆាកអន្តរជាតិនាពេលនេះមានន័យថាសម្បុកទេវតានឹងឆេះដោយរងើកខ្លួនឯងក្នុងពេលដ៏ឆាប់នេះឯងក៏ប៉ុន្តែទន្ទឹមនឹងការរងចាំសម្បុកទេវតាឆេះនេះគឺជានុយដែលស្ទូចយកអ្នកស្នេហាជាតិឲ្យហ៊ានយកសាររបស់គេដែលទម្លាយមកអោយយើងដឹងនោះក៏ផ្សព្វផ្សាយដើម្បីគេចាប់យកអ្នកទាំងនោះទៅដាក់គុកលេសរបស់គេធំបំផុតគឺបាត់ប្រពន្ធផ្សព្វផ្សាយតាមបណ្ដាញសង្គមនេះឯងអញ្ចឹងសូមញាតិញោមមួយចំនួនអាត្មាទទួលបានការគាំទ្រហើយទទួលអរគុណដល់ញាតិញោមដែលទទួលបានសារសម្ងាត់ហើយជាពិសេសមន្ត្រីគណៈបកប្រជាជនកម្ពុជាដែលមានសមានចិត្តផ្ញើសារនោះចេញមកខាងក្រៅយើងសូមលើកទឹកចិត្តពួកអស់លោកបន្តជាពិសេសសូមសម្រិនពោដល់ញាតិញោមមន្ត្រីឧត្តមសេនីយ៍យុធាដែលជាខ្មែរសុទ្ធស្រឡាញ់ទឹកដីស្រឡាញ់មាតុភូមិបន្តិចទៀតអស់លោកដែលជាមន្ត្រីរាជការឧត្តមសេនីយ៍ទាំងអស់នោះលែងមានលទ្ធភាពគ្រប់គ្រងប្រទេសជាតិរបស់អស់លោកហើយនៅក្នុងជួរមន្ត្រីរាជការសប្តាហ៍ថ្ងៃយើងឃើញជា2មន្ត្រីរាជការនិយមយួនចិនមន្ត្រីរាជការនិយមខ្មែរអង្គរដូច្នេះសូមអរគុណលើកទឹកចិត្តដល់មន្ត្រីរាជការទាំងឡាយណាប៉ូលីសទាហានទាំងឡាយណាដែលនិយមខ្មែរអង្គរយើងទាំងអស់គ្នានឹងទទួលយកសារទាំងអស់នោះទទួលយកការឈឺចាប់ទទួលយកការសោកស្ដាយទាំងអស់គ្នាតែសូមញាតិញោមមេត្តាកុំភ្លេចខ្លួនបន្តជួយផ្ញើសារសម្ងាត់របស់គណៈបកប្រជាជនកម្ពុជាចេញមកក្រៅដើម្បីយើងធ្វើការបកស្រាយឲ្យជនរួមជាតិបានដឹងពីល្បិចទុច្ចរិតរបស់ពួកគេឥឡូវគេពញាពេលពញាពេល2ថ្ងៃតទៀតគឺចាប់ពីថ្ងៃទី24គេបានបិទឲ្យគេពញារហូតដល់ឲ្យដល់ថ្ងៃទី26:09យប់ដើម្បីស្វាគមន៍យកបេក្ខភាពបំរុងនិងបេក្ខភាពជាតិឆ្នោតមកពីគណៈបកហ្វុនមកពីគណៈបកសង្គ្រោះជាតិពីដើមឡើយគេដាក់គោលបំណងឈ្មោះទៅតែចំពោះក្រុមប្រឹក្សាឃុំសង្កាត់រាជធានីខេត្តក្រុងតាណាងរះទាំងឡាយណាដែលជាប់ឆ្នោតនៅក្នុងបញ្ជីប៉ុន្តែក្រោយពេលគេធ្វើកិច្ចការនេះគេធ្វើមិនជោគជ័យគេបរាជ័យតើគេចាប់ដើមបាញ់ព្រួញពីរទៅញាតិញោមព្រួញទី1គេបាញ់ទៅលើភរិយារបស់សមាជិកមន្ត្រីក្រមប្រសាឃុំសង្កាត់របស់គណៈបកប្រឆាំងឲ្យគៀបសង្កត់ប្តីបាញ់ព្រួញទី2គឺគេបាញ់ទៅលើសមាជិកក្រមប្រសាឃុំសង្កាត់ទាំងឡាយណាដែលមានឈ្មោះនៅក្នុងបញ្ជីបំរុងទាញពួកនោះចូលមកគេពញាពេល2ថ្ងៃតទៅទៀតរហូតដល់ដាក់ថ្ងៃទី26:09យប់នេះគឺជាផែនការហើយក្រៅពីគេបាញ់ព្រួញ2នេះហើយគេថែមព្រួញមួយទៀតគឺព្រួញដុល្លារមានន័យថាអ្នកណាម្នាក់ដែលហ៊ានចោះចូលគេចំពោះស្រុកដែលទទួលជ័យជំនះច្រើនគេហ៊ានអោយដល់20លានក្នុងម្នាក់ដូច្នេះនេះគឺជារងើកភ្លើងនៅក្នុងសម្បុកទៀវដែរពេលដែលក្រុមទៀវដែរចំណាយថវិកាច្រើនត្រូវការយកលុយ20លានទិញគណៈបកប្រឆាំងម្នាក់ហើយបើគេទិញរាប់ពាន់អ្នកតើគេត្រូវចំណាយលុយប៉ុន្មានពាន់លានដើម្បីយកមកទិញទឹកចិត្តរបស់គណៈបកប្រឆាំងហើយប្រសិនបើគេចំណាយធនធានច្រើនគេចំណាយក្នុងគណៈបកប្រចាំម្នាក់20លានរៀលហើយគេគុណនឹងរាប់ពាន់អ្នកតើគេត្រូវចំណាយលុយប៉ុន្មានគេយកសេដ្ឋកិច្ចមកពីណាមានន័យថាគេបានលុយពីក្រុមហ៊ុនគេបានលុយពីរោងចក្រចោះបើរោងចក្របាត់ទ្វារចោះបើជំនួយរបស់គេត្រូវបានបាត់ទ្វារដោយមហាអំណាចបាត់ទ្វារសេដ្ឋកិច្ចរបស់ពួកគេគេនឹងរលុយមកដោះទល់ដោយវិធីណាពេលនោះឯងជំរំទេវតាខ្លាយទៅជាជំរំរងើកភ្លើងឆេះដោយខ្លួនឯងសូមញាតិញោមមេត្តាកុំទៅចូលរួមបាត់ជំរំទេវតាតែមេត្តារក្សាតែជំហរទឹកចិត្តស្នេហាជាតិមិនចោះចូលមិនចោះចាយជាមួយនឹងពួកអស់នេះនេះគឺជាវិធីចូលរួមរងចាំមើលការឆេះរបស់ជំរំទេវតាចម្រើនពរ
ហើយគឺនៅមានផែនការ2-3ជំហានតទៅទៀតក្រោយពីថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2017នេះហើយយើងទទួលបានសារដេកធ្លាយនៃការប្រជុំគណៈបកសម្បុតិវតាគឺប្រជុំមន្ត្រីកម្ពុជាហើយបែកធ្លាយសារទាំងអស់នេះមកជាចេតនាដោយអាត្មាលើកពីខាងដើមសូមញាតិញោមមេត្តាទៅតាមដានស្ដាប់ភាគ1និងភាគ2នេះតើបយល់អ្វីដែលអាត្មាបានចម្រើនពរទៅកាន់ញាតិញោមនៅពេលនេះសូមមេត្តាប្រុងប្រយ័ត្នអរគុណទឹកចិត្តសមាជិកក្រុមប្រឹក្សាឃុំសង្កាត់គណៈបកសង្គ្រោះជាតិសាជីថ្មីដែលមានភាកដីភាពនឹងជាតិរបស់ខ្លួនដែលមានភាកដីភាពនឹងបរណភាពទឹកដីរបស់ខ្លួនប្រជាជនរបស់ខ្លួនរាជសារជំហរនេះតទៅទៀតដើម្បីរងចាំមើលរងើកភ្លើងក្នុងសម្បុកទីដាឆេះហើយយើងចាំអបអសាទរចម្រើនពរខ្ញុំប្រកាសអាត្មាភាពសូមនមស្ការលានចម្រើនពរលា